បាទថ្ងៃបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកយល់ដឹងអំពីក្នុងការប្រើនៅ app TikTok ហ្នឹងដើម្បីមកធ្វើការកាត់ត clip ឬកាត់តវីដេអូវីដេអូរបស់យើងបាទអញ្ចឹងក្នុងចំណុចនេះខ្ញុំនឹងធ្វើជាគេហៅថាក្នុងការបញ្ចូលសំឡេងនៅក្នុងវីដេអូរបស់យើងថាតើ TikTok ហ្នឹងយើងធ្វើការបញ្ចូលសំឡេងនៅក្នុងវីដេអូឬ clip របស់យើងបានទេបាទហ្នឹងហើយបងប្អូនអរគ្នាបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទកុំឲ្យយឺតយូរបាទហ្នឹងហើយចំណុចសំខាន់របស់យើងពេលដែលយើងចូលមកក្នុង TikTok ហើយពេលដែលយើងធ្វើការជ្រើសរើសនៅវីដេអូរបស់យើងរួចរាល់ហើយបងប្អូនទាំងអស់គ្នាយើងចូលទៅរកកន្លែងគេហៅថាបញ្ចូលសំឡេងទាំងអស់គ្នាបាទបាទអញ្ចឹងយើងរាវរកខាងក្រោមនេះមកណាបាទខាងក្រោមនេះបងប្អូនមើលត្រង់កន្លែងពាក្យថា sound បាទ sound ឬក៏សញ្ញាចម្រៀងនេះយើងចុចមកបាទចុចមកពឹបគឺវាចេញមកបែបនេះបាទចុចចេញមកដូចជាសញ្ញាគេហៅថាក្បាលមីក្រូនេះយើងធ្វើការចុចមកអានេះអានេះគេហៅថា voice over បាទហ្នឹងហើយចុចចំកន្លែងហ្នឹងមកបាទបាទបន្តមកទៀតហ្នឹងគឺចេញជាក្រហមបែបនេះខាងក្រោមនេះយើងធ្វើការចុចមកបងប្អូនចង់គេហៅថាចង់បញ្ចូលសំឡេងបែបណាវីដេអូរបស់យើងបែបណាយើងចង់និយាយបែបណានៅក្នុងវីដេអូរបស់យើងហ្នឹងគឺអានេះគឺជា style របស់យើងទេបាទហើយក៏បើអញ្ចឹងវីដេអូនេះខ្ញុំនឹងសាកធ្វើជាសំឡេងដើម្បីនឹងចែកជូនដល់មិត្តយើងទាំងអស់គ្នាសាកមើលសិនណាបាទបងប្អូនបាទបើអញ្ចឹងយើងធ្វើការចុចក្រហមនេះមកណាបាទហ្នឹងហើយបាទឥឡូវហ្នឹងចាប់ដំណើរការហើយហ្នឹងហើយបងប្អូនមើលណាបុរសម្នាក់នេះគិតថាខ្លួនឯងនឹងសង្ហាណាស់ស្អាតណាស់គឺនាំធ្វើមុខអញ្ចឹងហើយក៏ហ្នឹងហើយថតពីក្រោយម៉ូតូហើយក៏មានទាំងម៉ូតូមានទាំងអីហើយក៏មានទាំងលៀងម៉ូតូលៀងអីធាក់ម៉ូតូក៏ធាក់មិនឆេះដែរបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាជួយពិចារណាមើលថាបុរសហ្នឹងទៅឯណាដែរបាទហ្នឹងហើយបាទបើអញ្ចឹងអានេះគឺជាសម្រាប់ការដែលយើងបញ្ចូលសំឡេងគេហៅថាគ្រាន់តែជា technique មួយសម្រាប់ជូនដល់មិត្តមិត្តយើងទាំងអស់គ្នាដើម្បីក្នុងការប្រើនៅគេហៅថា app TikTok នេះដើម្បីបញ្ចូលសំឡេងនៅក្នុងវីដេអូរបស់យើងបាទបើអញ្ចឹងបន្ទាប់ពីយើងនិយាយរួចរាល់ហើយយើងធ្វើការចុចចំក្រហមនេះមកណាបាទហ្នឹងហើយបាទបើអញ្ចឹងបងប្អូនមើលត្រង់កន្លែងគៀនគៀនទាំងសងខាងឯបេតុងក្រហមហ្នឹងណាគឺយើងមើលខាងឆ្វេងបាទខាងឆ្វេងហ្នឹងគឺមានសញ្ញាហ្នឹងគេហៅថាសញ្ញាគេហៅថាជួយគេហៅថាជួយលុបនៅសំឡេងគេហៅថាសំឡេងដែលរំខាននៅជុំវិញខ្លួនរបស់យើងណាបាទហ្នឹងហើយដូចជាសំឡេងខ្យល់សំឡេងអីចឹងយើងធ្វើការលុបបានបាទយើងធ្វើការចុចចំលើហ្នឹងណាបាទហ្នឹងហើយបាទឥឡូវយើងចាប់ផ្ដើមធ្វើការសាកបើកសំឡេងដែលយើងធ្វើការអាត់អាត់អំបញ្ញមិញហ្នឹងបាទនឹងធ្វើការបើកមកបាទឥឡូវនេះចាប់ផ្ដើមដំណើរការហើយហ្នឹងហើយបងប្អូនមើលណាបុរសម្នាក់នេះគិតថាខ្លួនឯងនឹងសង្ហាណាស់ស្អាតណាស់គឺនាំធ្វើមុខអញ្ចឹងហើយក៏ហ្នឹងហើយថតនឹងសំឡេងហ្នឹងគឺរៀងច្បាស់ជាងមុនបាទបន្ទាប់ឥឡូវហ្នឹងបន្ទាប់ពីយើងធ្វើការបញ្ចូលសំឡេងវីដេអូរបស់យើងហ្នឹងរួចរាល់ហើយបងប្អូនបញ្ចប់សេចក្តីហើយបងប្អូនមើលខាងក្រោមត្រង់កន្លែងពាក្យថា done យើងចុចចំកន្លែងហ្នឹងមកបាទហ្នឹងហើយចុចមកបាទហ្នឹងហើយអញ្ចឹងចំណុចក្នុងការបញ្ចូលសំឡេងរបស់យើងគឺខ្ញុំមានបែបខ្លឹមសារខ្លីៗប៉ុណ្ណេះទេបងប្អូនគ្នាកុំឲ្យបងប្អូនរបស់យើងហ្នឹងគាត់ធុញបាទហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងបញ្ចូលសំឡេងរួចរាល់ហើយយើងចុចមកខាងលើបាទបន្ទាប់មកទៀតបងប្អូនធ្វើការសរសេរ caption បើបងប្អូនចង់និយាយអំពីអ្វីៗហ្នឹងគឺបងប្អូនធ្វើការសរសេររួចរាល់មកត្រង់កន្លែងនេះបាទហើយក៏បន្តមកទៀតយើងធ្វើការផុសខាងក្រោមត្រង់កន្លែងសញ្ញាក្រហមនេះបាទហ្នឹងហើយបាទបាទហ្នឹងហើយបងប្អូន creator ថ្មីថ្មីទាំងអស់គ្នាបាទហ្នឹងហើយបានមើលនៅវីដេអូនេះហើយអាចទេបាទហ្នឹងអាចធ្វើបានទេហ្នឹងបើសិនជាបងប្អូនដែលធ្វើបានហ្នឹងពិតជាល្អណាស់បាទហ្នឹងហើយក៏បើសិនជាបងប្អូនដែលដៃចាស់ចាស់កម្រិលបាទបើសិនជាបានមើលឃើញនៅវីដេអូនេះហើយបើសិនជាមានការខុសឆ្គងត្រង់កន្លែងណាហ្នឹងគឺសូមធ្វើជួយធ្វើការ comment ដើម្បីស្ថាបនាផងបាទហ្នឹងហើយហើយក៏បើសិនជាមិត្តណាដែលគាត់មិនទាន់បាន follow ទេអាច follow បានណាបាទដើម្បីកុំឲ្យផ្លាតនៅគេហៅថាចំណេះដឹងថ្មីថ្មីជាបន្តទៀតបាទ។